ួយតងគឺអូនទំនងជាការពិតកុលាបក្រហមមានបងអ្នកធ្នមអ្នកនៅចិត្តព្រះត្រាដ៏ស្រទន់នួយបងបាក់ស្រឹកទៅហើយដោយលិចទឹកជំនន់វាស្ទែរញ៉េយអាយបាជាទេសភាពប្រៀបនៅជាថ្ងៃលិចបាជាគ្រឿងស្រវឹងគឺជាស្រាមិនដូនវិញបាជាគូនឹងគេវាគ្រាន់ជាការសម័យបាជាគូនឹងបងមិនដឹងទៅរាល់ហើយមកជាអូនដែរ I'm your supermation គេសេញអត់ពេញចិត្តយើងគ្រប់ពូននឹងត្រឹមបូសយើងជាអ្នកបង្កើតភ្លើងស្នេហានេះ It's on sound ជា superstar ចេញបត់ទៅគេថាលេងចេញបត់ទៅគេថាលុយយោយបងនេះ golden boy គេច្រើនហៅបងប្តីបារាំង Yo boy គេច្រើនថាបងព្រានបារាំង Just a sweetheartI fell for you so hard I fell for you so deep ពីគេថាសមុទ្រជ្រៅផែនដីបងងើបឈឹងបើសិនគ្មានរូបអូននៅទំហំជានេះបើអូនដឹងបងប្រគល់ជូនទៅបើចង់រាយរ៉ាប់រៀបរាប់ពីអារម្មណ៍ពេលនេះគឺអើអូវីផ្ទៃមិនស្របបងប្រងតាំងពីអូនឈានជើងចូលជាមនុស្សស្រីដំបងដែលធ្វើឲ្យបង feel loveជាកុលាបក្រហមបងប្រកល់ជូន my love ទោះយ៉ាងណាក៏នៅដូចថ្ងៃដំបូងឃើញមកអូនហើយបងមានអារម្មណ៍ស្រស់ស្រាយសមនឹងកៅភ្នែកស្នាមញញឹមមុនចាំងដល់បេះដូងបងសុំកាន់ដៃឲ្យដើរទៅជាមួយកាន់ដៃឲ្យដើរឆ្លងដល់ទីណាក៏បងទៅយូរយ៉ាងណាក៏បងសងទោះយ៉ាងចាស់ដល់សោះស្កើអូនចាស់កងខ្នងក៏នៅសំខាន់សម្រាប់បងនេះគឺជាជំនឿដែលបងតែងជូនកូឡាមួយតងអូនហើយស្នាមញញឹមពេលបងកើតទុំដូចក្នុងសុបិន motivation ឲ្យចិត្តបងសុខថ្ងៃនេះឬថ្ងៃក្រោយទៅជាថ្ងៃមុខអូយ៉ាងណាក៏វាដូចមិនត្រូវអូនចាំងលោកអូផែនដីនេះលែងវល់ហើយលែងមានថ្ងៃសែងទូបែដងអូនជាប់ចំណងបងមានស្មៅយូនបាយបើជាពីគេថាស្នេហាមានជួបមានបាយក៏ក្តីស្រឡាញ់មិនរបូតទុករឿងនោះនៅដល់ឡាយ